សួស្តីប្រិយមិត្តទាំងអស់គ្នាវិលមកជួបគ្នាម្ដងទៀតហើយថ្ងៃនេះខ្ញុំនឹងមានមុខម្ហូបមួយមុខទៀតដើម្បីលើកយកមកចែកចាយជូនបងប្អូនទាំងអស់គ្នាហើយមុខម្ហូបយើងថ្ងៃនេះគឺបង្គាបឹងកញ្ឆែតមុខម្ហូបនេះផងដែរគ្រឿងផ្សំរបស់យើងមានដូចជាយើងមានបង្គាមានកញ្ឆែតហើយមានអំពិលទុំខ្ទឹមសខ្ទឹមក្រហមខ្ជាយម្ទេសស្រស់ម្ទេសក្រៀមហើយនិងកាពិផងដែរដំបូងយើងត្រាំអំពិលទុំរបស់យើងហើយយើងត្រាំដាក់វានៅចាននេះមកម្ទេសក្រៀមក៏យើងត្រាំដែរហើយខ្ទឹមសខ្ទឹមក្រហមយើងបកឲ្យលាងទឹកឲ្យស្អាតជាមួយនឹងខ្ជាយម្ទេសរបស់យើងហើយចំណែកឯកញ្ឆែតគឺខ្ញុំកាត់វាកង់យើងបេះកន្លែងនៅខ្ចីហើយបង្គាខ្ញុំបកសម្បកវាចេញនេះខ្ញុំចាប់ផ្ដើមបុកគ្រឿងរបស់យើងចូលមកនេះម្ទេសក្រៀមបុកជាគ្រឿងយើងរៀងម៉ត់ទេហើយយើងដាក់ពីចូលពីយើងគ្រឿងចូលគ្រឿងដែលយើងបុកបាញ់មិញនេះគ្រឿងយើងពុះហើយឥឡូវនេះខ្ញុំដាក់ស្ករពេលនេះបងប្អូនអាចលក់វាបដាឲ្យវាប្រៃពេកផ្អែមពេកខ្ញុំដាក់ទឹកត្រីដាក់មកស្ព្រាពីស្ព្រាសិនមកពួកអីយើងបានដាក់កាពិហើយកុំឲ្យវាប្រៃខ្លាំងពីចេងដែរបើសិនជាបងប្អូនអត់ហូបពីចេងទេក៏បាច់ដាក់ក៏បានដែរបន្ទាប់មកខ្ញុំដាក់នេះទឹកអំពិលត្រាំរបស់យើងគឺដាក់មកល្មមជូរតាមចំណូលចិត្តដាក់វាតិចសិនបន្ទាប់ពីផ្សំគ្រឿងបងប្អូនភ្លក់ត្រូវរសជាតិអស់ហើយយើងដាក់បង្គាចូលចូលហើយទុកឲ្យវាពុះល្អសិន
ឡយើងពុះហើយឥឡូវនេះខ្ញុំដាក់ឆែករៀងនៅចានយើងណាអាចប្រើចានស្ប៉ែតក៏បានចានគោមក៏បានតបនឹងយកទឹកស្លយើងក្តៅស្រោចពីលើឆែកយើងស្រោចឲ្យសព្វនៅលើឆែករបស់យើងមកឲ្យវាឆ្អិនលើនេះមុខម្ហូបយើងរួចរាល់ហើយគឺបង្គាបឹងកញ្ឆែតគឺយើងបានលក់ស្នាដៃតខ្លួនរបស់យើងបាន